Angkor Resort និង Spa ជា Resort ដែលមានផាសុកភាពនិងភាព Civilized បំផុតនៅយុគសម័យថ្មី និរន្តរភាពនៃដំណើរការមន្ទីរពេទ្យគុណធៈបុប្ផានិងការពង្រឹងពង្រីកនៅទំនាក់ទំនងកម្ពុជាស្វីសត្រូវបានលើកឡើងក្នុងជំនួបពិភាក្សារវាងអែរ៉ាំឧបនាយករដ្ឋមន្ត្រីហៅនំហុងនិងឯកអគ្គរដ្ឋទូតស្វីសប្រចាំកម្ពុជានៅថ្ងៃនេះខ្ញុំបាទឃុនវិធីបញ្ជាក់ជូនដូចតទៅ ឯកអគ្គរដ្ឋទូតថ្មីនៃប្រទេសស្វីសប្រចាំកម្ពុជាបានបញ្ជាក់ថាអែដាមមិនខិតខំពង្រឹងពង្រីកទំនាក់ទំនងកិច្ចសហការល្អថែមទៀតលើគ្រប់វិស័យរវាងស្វីសនិងកម្ពុជាក្នុងអាណត្តិការទូតរបស់អែដាមនៅកម្ពុជានេះជាការបញ្ជាក់របស់អែដាមអ៊ីវូស៊ីបឺអឯកអគ្គរដ្ឋទូតស្វីសប្រចាំកម្ពុជាក្នុងជំនួបពិភាក្សាការងារជាមួយអែដាមហៅនំហុងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជា